บาสุดสดยังยังโจมเทียนบัตรไหมเจ้าไงนี่คือยังถือไม่ใช่เพกได้ยังบานการนั้นมีเนี่ยเคยจานการน่าแต่มีเนี่ยเคยจานคือเพื่อไอ้มีเนี่ยหลายเพกเนี่ยกับมันบานเนี่ยเสียนุกเพกยังหนึ่งมีมาเอาไว้ถึงอ่อนนั้นการแต่จานจังขยมไอ้ยุ่มเรื่องบานเนี่ยถึงออกเนี่ยปีให้ยุ่มเรื่องนั้นคือขยมบานฉลองการไว้ให้เคยท่าเวทตัวบานนพอลจานให้มันออกเลยจังเนี่ยถึงออกเนี่ยตีมวยบานตีมวยเนี่ยถึงออกเนี่ยเท่าประกาศบานมีในจานเนี่ยถึงออกเนี่ยอาการaccount facebook ไอ้จานบ้านเนี่ยได้เกประกาศบ้านจานคือเกชับบ้านเพจนึงระบายอ่ะมีโปรแกรมได้เกประกาศ account นึงคล้ายๆบ้านสําหรับเสียเพจนึงนอกไปได้เนี่ยพวกนี้พอวิดีโอหรือก็บ้านรูปภาพในเพจរបស់เนี่ยพวกนี้อึ้ง facebook ได้เนี่ยพวกนี้บังกาดบ้านจานั้นคือតែងតែមាន friend จังนอกไปได้យើងเสียឲ្យบ้านจานទៅบ้านจังก็เคยนี่ก็จราเนี่ยได้ให้ก็ชับคืนจังเพจเวมันงี้โดยที่account Facebook ได้ยังเล่นตีบ้านเวียดมีมีเวียดมีอัดงี้มีเนี่ยคืนบ้านตอนได้ยังบูจังดำไปชับคืนเนี่ยตอนนี้เราประกาศ account นั่งไอจานบ้านเนี่ยได้กี่บ้านจานคือกี่มี account จับปีหาสับเดิมรอยก็มีนะให้เลิกนั่งก็มีហើយជំរើសទី2បាទអ្នកទាំងអស់គ្នាមិនចង់បង្កើតចឹងទេបាទខ្ញុំមានទីសាសមួយទៀតអ្នកទាំងអស់គ្នាត្រូវចောင်းគ្រប់បាទនេះដូចឧទាហរណ៍ page របស់ខ្ញុំនេះមួយបាទសូមអ្នកទាំងអស់គ្នាជួយនេះផង page របស់ខ្ញុំ3ហ្នឹងអញ្ចឹងខ្ញុំចូលមួយនេះបាទពីប្រហែលថ្ងៃមុនពី2ថ្ងៃមុនគឺខ្ញុំមានគេ follow នឹងតែប្រហែលតែប្រហែលជា300បាទអញ្ចឹងខ្ញុំកាត់ប្រហែលជា300ឥឡូវឡើង2ថ្ងៃហ្នឹងគឺវាមិនច្រើនណាស់ទេដោយសារយើងអត់ចំណាយលុយបាទ2ថ្ងៃហ្នឹងគឺខ្ញុំទៅបានរហូតដល់300ជាងបាទមានអ្នក follow នឹងចំនួន580ហើយអ្នក like ហ្នឹងគឺចំនួន570អញ្ចឹងអ្នកទាំងអស់ធ្វើម៉េចខ្ញុំសៀជួយគ្រប់បាទជាមួយអ្នកទាំងអស់គ្នាជាមួយខ្ញុំសៀជួយគ្រប់មួយមានអ្នកឡាយចំនួនប្រហែលអ្នកបាទនេះเพจរបស់ខ្ញុំមួយមែននេះបាទមើលហើយមើលទៀតនេះបាទមើលហើយមើលទៀតខ្ញុំគ្រាន់តែសៀរូបភាពមួយទៅក្នុងក្រុមបាទទៅក្នុងក្រុមអ្នកឡាយបាទមើលបាទអ្នកឡាយចំនួន 1K អ្នកទាំងគ្នាមើលហើយការសៀហ្នឹងចំនួន12អញ្ចឹងអ្នកទាំងអស់គ្នាគិតយ៉ាងម៉េចអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាចောင်းគ្រប់ចောင်းគ្រប់អ្នកទាំងអស់គ្នាមើលផងបាទតែទៀតខ្ញុំនឹងប្រាប់ថាតើយើងគួរចောင်းគ្រប់ណាអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាធ្វើវីដេអូឬក៏ផេកអញ្ចឹងអ្នកទាំងអស់គ្នាគួរដាក់វីដេអូណាដែលវាទាក់ទាញសិចស៊ីបាទទោះបីជាប្រធានបទដំបូងយើងចង់បង្កើតវាអីឧទាហរណ៍ថាយើងផុសតាមអនឡាញអញ្ចឹងយើងចង់បានអ្នក follow ច្រើនអ្នក like page ច្រើនអញ្ចឹងអ្នកទាំងអស់គ្នាត្រូវទៅរកឡាយអីបានច្រើនសិនអញ្ចឹងអ្នកទាំងអស់គ្នាកុំខ្វល់ផុសនៅរូបភាពណាដែលតិចទៀងមានចំណាប់អារម្មណ៍បាទអ្នកដូចខ្ញុំផុសមួយហ្នឹងបាទរូបស្អាតមួយហ្នឹងអត់ដឹងថារូបណាគេទេចាំតែស៊ីសិនទៅអញ្ចឹងអ្នកទាំងអស់គ្នាពេលដែលផុសទៅអ្នកទាំងអស់គ្នាសៀនេះខ្ញុំបានសៀចូលក្នុងក្រុមនេះបាទចូលក្នុងក្រុមហ្នឹងអញ្ចឹងអ្នកមើលរហូតដល់ 1K ជាងអញ្ចឹងអ្នកដែលនេះនឹងក៏ពេលខ្ញុំសៀហ្នឹងគឺមាន like page នៅកន្លែងនេះអញ្ចឹងអ្នកដែលគឺសិស្សហ្នឹងគេមានចំណាប់អារម្មណ៍ពីគាត់ជា like page របស់យើងហើយ comment បាទមានអ្នក comment អញ្ចឹងតើអញ្ចឹងនេះជាវិធីសាស្ត្រមួយតោះអញ្ចឹងយើងទៅ like page like ក្រុមរបស់យើងមកចောင်းក្រុមបាទចောင်းក្រុមក្រុមមួយនេះខ្ញុំជាអ្នកបង្កើតខ្លួនឯងផ្ទាល់ខ្ញុំទៅតែបង្កើតទេអញ្ចឹងអ្នកទាំងអស់គ្នាចង់បាន like page អ្នកទាំងអស់គ្នាចាំចောင်းក្រុមនឹងមួយចាំខ្ញុំដាក់ linkបាទចောင်းក្រុមនឹងមួយដើម្បីអ្នកទាំងអស់គ្នា share page មកបាទផុសដល់ស្រីខ្ញុំអត់នេះអីទេពេលអ្នកទាំងអស់គ្នា share page នឹងមកខ្ញុំនឹងជួយ like បាទឲ្យបានច្រើនតោះអញ្ចឹងទីមួយអ្នកទាំងអស់គ្នាត្រូវទៅរកបាទក្រុមមួយនេះបាទ
สไลซ์อันบาดดับบันดับซีบาดอันนั้นเนี่ยก่อนเนี่ยก่อนจะมาหุ่นไอ้ติปีบาดเนี่ยสไลซ์อันโกนบองบาดโกนชบองบาดอันนั้นสัตย์ใจกรุบหลบใบหลบใบเมียนเนี่ยลายบาดเมียนนิชานบาดเนี่ยนี่รวยหายสิสานาซีบาดสิสานโกนบองนี่สไลซ์อันกรงบาดดับบองตาเดียดเนี่ยสไลซ์อันกันเซลนี่ต้องออกเนี่ยกัดจำนำคนเองมวยเดียดดับบอลสไลซ์อันบาดให้มวยเดียดเนี่ยดับบอลสไลซ์อันนั่งวิดีโอคำสารจังต้องออกนั่งต้องไปเนี่ยต้องออกเนี่ยจอยเด้อจอยเด้อเป็นไอ้ต้องออกเนี่ยจอยจะมีอันมีกรุ๊ปคลาสมันจะเบื่อยืนเวลาเอายืนนั่งเรือถ้าตายืนจอยนั่งดอยเฟซบุ๊กคอมไปยืนหรือกับเพจได้ยืนจังจอยតើបើសិនអ្នកនរគ្នាចង់ភេកនឹងហើយបើគេអប្រូអញ្ចឹងយើងផុសអាប់ឡូតចូលតើបើសិនជាគេអត់ឲ្យយើងចង់ជាមួយនឹងភេកទេអញ្ចឹងអ្នកទាំងអស់គ្នាផុសក្នុងភេកហើយអ្នកនរគ្នាសៀចូលទៅក្នុងក្របនឹងបានដូចគ្នាដូចខ្ញុំមិញអញ្ចឹងខ្ញុំចង់មិញហ្នឹងបាទខ្ញុំឧទាហរណ៍មិញនេះអញ្ចឹងនៅក្នុងនេះគេអត់ឲ្យភេករបស់ខ្ញុំឈ្មោះមួយនេះគឺអត់ឲ្យអត់ចောင်းទៅកាទេមានតែឈ្មោះ account Facebook របស់ខ្ញុំខាងលើហ្នឹងគេឲ្យចောင်းនៅពេលដែលគេចောင်းបើគេ approve មានតែគេឲ្យយើងចូលរួមក្នុងក្រុមហ្នឹងអញ្ចឹងខ្ញុំ share វីដេអូឬក៏ share រូបភាពហ្នឹងចូលទៅក្នុងនេះបាទអញ្ចឹងមានអ្នកឡាយហ្នឹងរហូតដល់បាន 1k ណាណាអាហ្នឹងអត់ចំណាយលុយទេខ្ញុំអត់ចំណាយលុយទេហើយខ្ញុំអ្នកផុសតើពីផងហ្នឹងផងមួយទៀតគឺមានអ្នកឡាយហ្នឹងរហូតដល់នេះ725ទៀតហើយអញ្ចឹងមានអ្នកការឃើញ account របស់យើងនេះឃើញសិតតែនេះសិតតែដាក់ខ្ញុំដាក់ចូលក្នុងក្រុមហ្នឹងអស់អញ្ចឹងវាធ្វើឲ្យ page របស់យើងហ្នឹងគឺឆាប់មានអ្នកឃើញច្រើនឡាយច្រើនបាទចូល KK ឡើងហ្នឹងឯងបាទអញ្ចឹងអ្នកទាំងអស់គ្នាត្រូវយកក្រុមមឹងមិញបាទធ្វើតាមខ្ញុំទៅមិនខុសទេបាទមិនបាច់ចំណាយលុយទេតែថាយើងផុសហ្នឹងផុសតាមមើលតាមលក្ខខណ្ឌគេផងលក្ខខណ្ឌក្នុងក្រុមហ្នឹងគេឲ្យយើងផុសអីខ្លះយើងអនុវត្តតាមនេះបាទដាក់ថាផុសអីផុសទៅហ្នឹងអាហ្នឹងគឺសិតតែយើងអាចផុសបានហើយហើយអ្នកទាំងអស់គ្នាក៏អាចរកភេរកក្រុមណាដែលអាចឲ្យយើងចောင်းដូចគ្នាអាចធ្វើឲ្យយើងនេះសិតតែស្រីស្អាត 100k ហ្នឹងអ្នកទាំងអស់គ្នាដាក់ទៅមិនខុសបំណងទេប៉ុន្តែនៅពេលដែលយើងចុចនេះបាទនៅពេលដែលយើងចុចបែបនេះអញ្ចឹងគេឲ្យយើងហ្នឹងនេះអូមកក្រោមមកបាទអញ្ចឹងក្នុងនេះអត់មានជាភេករបស់ខ្ញុំទេគឺជាឈ្មោះ account Facebook របស់ខ្ញុំអញ្ចឹងនៅពេលដែលគេ approve ខ្ញុំបានសៀភេករបស់ខ្ញុំហ្នឹងបាទសៀភេកដោយ account Facebook របស់ខ្ញុំហ្នឹងចូលទៅក្នុងក្រុមមួយនេះអញ្ចឹងគេឃើញច្រើនណាស់អញ្ចឹងខ្ញុំគិតមើលនេះក្រុមហ្នឹងគឺមានសមាជិករហូតដល់ 241k បាទអញ្ចឹងយើងគ្រាន់តែផុស upload ហើយយើងអាចរកក្រុមផ្សេងពីនឹងក៏បានប៉ុន្តែអ្នកទាំងអស់គ្នាត្រូវរកក្រុមណាដែល active មានន័យថាក្រុមខ្លះយើងឃើញ K ច្រើនមែនប៉ុន្តែអ្នកទាំងអស់គ្នាអស់មើលនេះបាទអស់មើលពេលដែលផុសទៅអត់មានអ្នក like សោះបាទអត់មានអ្នក comment សោះអាហ្នឹងគឺវាអត់ active ទេអញ្ចឹងយើង upload ទៅក៏វាអត់ប្រយោជន៍ដែរអ្នកទាំងអស់គ្នាមើលក្រុមនេះគ្រាន់តែ upload ទៅគឺ 1K ជាងបាត់ហើយហើយអ្នក comment ហ្នឹងគឺដល់100ជាងអញ្ចឹងមានន័យថាក្រុមហ្នឹង active ហើយអញ្ចឹងអ្នកទាំងអស់គ្នា upload ចូលមកគេព្រួមកគឺអត់ខុសបំណងទេបាទអ្នកទាំងអស់គ្នាអាចធ្វើបែបនេះបាទយើងឃើញថាឈ្មោះមួយនេះគឺកាត់បានយកភេករបស់កាត់ហ្នឹងកាត់សៀវភេករបស់កាត់ហ្នឹងចូលក្នុងនេះអញ្ចឹងយើងឃើញសញ្ញានេះមានដែរអញ្ចឹងគេចង់មើលប្រុសចង់មើលបាទគេឡាយភេកនឹងមួយទៅឃើញទេបាទភេកមួយហើយកាលណាតែគេឡាយនឹងឡាយភេកនឹងច្រើនអញ្ចឹងធ្វើឲ្យការរិចនឹងបាទមានអ្នកមើលឃើញនឹងកាន់តែច្រើនបាទអញ្ចឹងធ្វើឲ្យភេកយើងខាន់តែល្បីបាទអញ្ចឹងខ្ញុំមានតែជម្រើស2ទេដល់ខ្ញុំបានណែនាំទី1បង្កើត account Facebook ឲ្យបានច្រើនហើយ share ហើយ share យើងកុំ share ច្រើនហើយមួយទៀតកុំឲ្យភេកយើងនឹងវាខូចអ្នកទាំងអស់គ្នាកុំយក account admin នឹងទៅ share ភេកនឹងឲ្យសោះបាទអានឹងក៏សំខាន់ដែរអាចខូចហើយទី2គឺអ្នកទាំងអស់គ្នាត្រូវចောင်းគ្រប់ឲ្យបានច្រើនបាទហើយចောင်းនឹងមើលផងតើគ្រប់ណា active អត់បាទអញ្ចឹងថ្ងៃនេះខ្ញុំមានតែប៉ុណ្ណឹងបាទសូមអ្នកទាំងអស់គ្នាចូលឲ្យបាទចូល share មួយហើយនឹង subscribe បាទហើយចောင်းគ្រប់ដែលខ្ញុំបានដាក់ link នៅខាងលើនោះបាទអរគុណសូមជម្រាបលា